ទូនជួនជាទីគោរពនៅថ្ងៃទី17ខែសីហាឆ្នាំ2021នេះច្រកព្រំដែនអន្តរជាតិបទាចក្រីដែលស្ថិតនៅក្នុងស្រុកព្រះស្ដេចខេត្តព្រៃវែងជាប់នឹងខេត្តដងថាប់ជាប់គ្នានឹងធ្លាប់តែមានរថយន្តដឹកស្រូវរាប់រយគ្រឿងមួយថ្ងៃមួយថ្ងៃដឹកលក់ពីឆ្លងពីខ្មែរយើងទៅកាន់ប្រទេសវៀតណាមជារៀងរាល់ថ្ងៃតែម្ដងហើយស្រូវភ្លេចច្រើនមើលក្នុងវងលើក្រៅ500តោនប៉ុន្តែចាប់ផ្ដើមពីថ្ងៃទី12ខែមិថុនាឆ្នាំ2021ហ្នឹងមកដល់គិតមកដល់ថ្ងៃទី17ហ្នឹងឃើញត្រឹងដោយសារតែខាងវៀតណាមគេលុកដោនទាំងអស់ហើយហើយកម្មករទាំងអស់មិនឲ្យចេញពីផ្ទះទេហើយបើសិនជាចេញពីផ្ទះមានន័យថាតកែបេតនៅតំបន់ខាងទឹកដីវៀតណាមហ្នឹងគេឲ្យតម្កល់ប្រាក់ប្រមាណជារាប់ពាន់លានដុល្លារនោះហ្នឹងបើសិនជាមានករណីផ្ទុះជំងឺឲ្យទទួលខុសត្រូវទៀតដោយសារតែខាងវៀតណាមផ្ទុះជំងឺខ្លាំងជំងឺ COVID-19 ដែលតាថ្មីអញ្ចឹងហើយបានជានៅច្រកព្រំដែនហ្នឹងបាត់ស្ងាត់ឈឹងហើយខាងពីទីវៀតណាមគឺថានៅត្រឹងមិនចលណាយទេហើយដល់ពេលយើងក៏លើកឃើញមានរថយន្តមួយចំនួនដែលឆ្លងកាត់ចូលមកដីខ្មែរយើងមានដូចជាទឹកត្រីដល់កងដល់អីនឹងតែលក់ពីវៀតណាមមកលក់ខ្មែរយើងហ្នឹងគឺក៏អត់មានកម្មករខាងវៀតណាមផ្ទេរនៅបែនវៀតណាមដែរគឺថាដរិចមកខ្មែរយើងហើយកម្មករខ្មែរយើងជាអ្នកផ្ទេរចំនួនវិញទាំងត្រីទាំងបកងទាំងអីហ្នឹងហើយនឹងបន្លែមួយចំនួនហ្នឹងដើម្បីលក់មកកាន់ទីផ្សារនេះទៀតទៅកាន់ទីផ្សារភ្នំពេញអីជាដើមហើយតាក់ទើបទៅនឹងស្ងាត់ជំងឺនេះអ្នកងារ PNN បានព្យាយាមតាក់ទើបទៅលោកអាដាមសដីត្រីឃីភៀនដែលជាមេបលិសតោវេច្រកព្រំដែនអន្តរជាតិទីចក្រីហ្នឹងដែលថាតាក់ទើបទៅនឹងតើគាត់មានការតំណែងចរចាជាមួយភីវៀតណាមឬក៏ផ្សព្វថ្ងៃណាដែលលហាច់បើកច្រកព្រំដែននឹងស្រួលដល់កសិកស្រូវប្រាំងកំពុងតែចាប់ដើមទុំជ្រោកស្រូវស្រូវទៅវៀតណាមបាទតែទេគេថាមិនអាចធ្វើបានទេមិនអាចសម្រាប់ខ្លួនទេប៉ុន្តែមកត្រីច្រកទ្វារព្រំដែននៅកំពុងប្រចាំការនៅតំបន់នេះតំបន់នេះគាត់លើកឡើងថាកម្ពុជាវៀតណាមបានជួបដំណឹងប្រាំងកំពុងថ្ងៃណាទេហើយត្រីវៀតណាមដែលទទួលទុំជាប់ព្រំដែននេះគាត់លើកឡើងថាគាត់ចង់បើកដែរប៉ុន្តែជាគោលការណ៍របស់ថ្នាក់ដឹកនាំខាងលើថាទីវៀតណាមគេមិនអោយបើកដោយសារតែទុកកាត់ការរីរាលដាលនៃជំងឺ COVID-19 ហើយលោកវិធានសាកាខាងតំណាងសាលាខេត្តលោកគាត់ក៏បានបញ្ជាក់ប្រាប់ពីវិធានថាលោកបានសួរទៅវៀតណាមរាល់ថ្ងៃដើម្បីជួបនឹងលំអរការទៅអបខេត្តជារៀងរាល់ថ្ងៃដើម្បីចង់ដឹងពីវិធានការខាងវៀតណាមនៅថ្ងៃណាដើម្បីស្រួលពាណិជ្ជកម្មប៉ុន្តែជាក់ស្ដែងគាត់ថាមិនទាន់បានដឹងឡើយឡើយទេហើយគាត់ថានឹងរងចាំទាំងអស់គ្នាហើយចិត្តហើយបើជាគាត់អត់សូមអភ័យទោសដល់ប្រជាកសិករទាំងអស់ដែរតែធ្លាប់តែដឹកស្រូវទៅលក់នៅប្រទេសវៀតណាមតាមច្រកព្រំដែនអន្តរជាតិពទាចក្រីហ្នឹងគាត់សូមឲ្យមានភាពយោគយល់អធិស្ឋានដែរពីព្រោះច្រកហ្នឹងតាមវៀតណាមគេបាត់និយាយថាខាងគេនៅទទួលតិចប៉ុន្តែអត់មានមនុស្សក៏ទទួលដោយសារតែជាប់ដាក់ចតាលិស័កទាំងអស់ទាំងកម្មករទាំងប្រកបទូកទាំងប្រកបឡានអីជាដើមនៅប្រទេសវៀតណាមគេគុំដងគេលុកដោតដល់ហើយមិនដឹងថ្ងៃណាថាអាចបើកឡើងវិញហើយគាត់ថានៅព្រៀនថាចប់ពីបាត់ COVID-19 អាចបើកឡើងវិញគណៈតែសប្ដាហ៍នេះតម្លៃស្រូវនៅប្រទេសវៀតណាមក៏ចុះថោកដែរបើគិតទៅត្រឡប់មកតម្លៃស្រូវ1គីឡូក្រាមចាប់ពី1000រៀលប្រតិភិលុយខ្មែរយើងប៉ុន្តែឥឡូវនេះក្នុង1គីឡូក្រាមគេថាចុះក្រោម1000រៀលហើយខ្ញុំបាទចាំរឿងពីនេះធ្វើស្គីរាយការណ៍ពីស្រុកព្រះស្ដេចខេត្តពីវែង